សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការផ្សាយផ្ទាល់ចូលផេក Camp Dotic នៅពេលនេះគឺសិស្សកំពុងតែបាទសិក្សាខាងកម្មវិធីទូរស័ព្ទប៉ុន្តែការផ្សាយផ្ទាល់នេះគឺអត់តាក់ទងនឹងកម្មវិធីទូរស័ព្ទទេគឺតាក់ទងទៅនឹងវគ្គថ្មីនៅ Camp Dotic គឺវគ្គគ្រប់គ្រងនិងប្រើប្រាស់ Facebook Page ដែលយើងនិយាយថាវគ្គនិយាយពីការប្រើប្រាស់ Facebook page ការរៀបចំ Facebook page ការធ្វើឲ្យ Facebook page មានការរីកចម្រើនការនិយាយពីការបោះការប្រម៉ូត page ការដោះស្រាយបញ្ហារបស់ page ហ្នឹងមុននឹងខ្ញុំរៀបរាប់អំពីវគ្គសិក្សាហ្នឹងគឺខ្ញុំសូមផ្ដើមសេចក្តីបន្តិចដើម្បីឲ្យយល់ថាមូលហេតុអីបានជា Camp Dotic សម្រាប់លើកយកវគ្គហ្នឹងឡើងតាមពិតវគ្គហ្នឹងយើងខ្ញុំធ្លាប់បើកបង្រៀន3ដងប្រហែលជា3ដងហើយ3ដងហើយប្រហែលជា3ដងមកហើយវគ្គគ្រប់គ្រង Facebook page ហ្នឹងឯងក្រោយមកគឺយើងខ្ញុំបានធ្វើជាវីដេអូលក់តែម្ដងដោយសារមិនបង្រៀននេះបាទឲ្យបងប្អូននិងប្រិមិត្តទិញជាវីដេអូលក់តែម្ដងទៅក៏ប៉ុន្តែមានបងប្អូននិងប្រិមិត្តខ្លះដែលគាត់ជាម្ចាស់ Facebook page ហ្នឹងឯងគាត់ចង់មករៀនដោយផ្ទាល់ព្រោះគាត់ចង់នាំបញ្ហាផ្ទាល់ខ្លួនរបស់គាត់មួយមួយនឹងឯងមកសួរខ្ញុំដោយផ្ទាល់ជួនកាលគាត់ទិញវីដេអូទៅអញ្ចឹងវាអត់ចំអ្វីដែលគាត់ចង់សួរតាមពិតក្នុងវីដេអូហ្នឹងគឺមានខ្លឹមសារនឹងគ្រប់គ្រាន់ប៉ុន្តែគាត់មិនទាន់អស់ចិត្តហើយគាត់ចង់ជួបរៀនជាមួយនឹងខ្ញុំផ្ទាល់នឹងមួយហេតុផលមួយដែលធ្វើឲ្យខ្ញុំសម្រេចបើកវគ្គបង្រៀនភាសាថ្មីហេតុផលមួយទៀតរយៈពេលប្រហែលថ្ងៃចុងក្រោយនេះគឺបញ្ហា Facebook page មកឲ្យ Camp Dotic ដោះស្រាយនឹងដែលបងប្អូនប្រិមត្តយកមកឲ្យ Camp Dotic ដោះស្រាយនឹងឯងគឺច្រើនខ្ញុំឃើញកានឡើងដល់ពេលខ្ញុំឃើញកានឡើងអញ្ចឹងទៅខ្ញុំគិតថាបង្រៀនឲ្យម្ចាស់គាត់នឹងឯងចេះខ្លួនឯងតែមកទៅពីព្រោះថានៅពេលដែលយកមកឲ្យ Camp Dotic ដោះស្រាយជូនវាថ្លៃពួកអីថ្លៃចំណាយពេលយូរក្នុងការដោះស្រាយដែរមិនមែនផ្លែដោះស្រាយបានណាជួនកាលពេលខ្លះចំណាយរយៈពេលមួយអាទិត្យអីនោះបាទវាយូរអញ្ចឹងហេតុផលពីរនឹងទី1យើងខ្ញុំធ្លាប់បានបង្រៀនធ្លាប់អីកន្លងមកហើយអ្នកខ្លះចង់មករៀនដល់ផ្ទាល់មិនអស់ចិត្តគាត់យកបញ្ហារបស់គាត់មកសួរដល់ផ្ទាល់នឹងហេតុផលមួយទៀតគឺឃើញបញ្ហាភេកនេះវាច្រើនសំណួរមួយទៀតថាតើយើងខ្ញុំវាមានចំណេះដឹងអីវាចេះអីចេះប៉ុណ្ណាប៉ណីបានហ៊ានបង្រៀនគេយកលុយហ្នឹងបាទមិញខ្ញុំជម្រាបហេតុផលខ្លះហើយហេតុផលដូចថាគាត់ចង់ខ្ញុំឃើញបញ្ហាភេកច្រើនអីច្រើនហ្នឹងជាហេតុផលមួយដែរហេតុផលនៃការត្រូវលើកយកចំណេះដឹងមកបង្រៀនគេប៉ុន្តែតើចំណេះដឹងហ្នឹងបានមកពីណាចំណេះដឹងដែលយើងខ្ញុំមានសម្រាប់យកមកបង្រៀនបងប្អូនប្រិមត្តដែលជាម្ចាស់ Facebook page នោះទី1ឆ្លងកាត់តាមរយៈបទពិសោធន៍រយៈពេលប្រហែលជា7ឆ្នាំហើយខ្ញុំគិតថាបើសិនជាមនុស្សរៀនលឿនរយៈពេល3ឆ្នាំប៉ុណ្ណឹងគិតថាល្មមមានចំណេះដឹងយកមកចែកចាយបានម្យ៉ាង page ហ្នឹងក៏វាមិនធំដល់មិនដែរចំណេះដឹងពី page ហ្នឹងវាមិនធំដល់មិនទេក៏ប៉ុន្តែសម្រាប់បងប្អូននិងប្រិមត្តដែលជាម្ចាស់ Facebook page ខ្លះពេលដែលខូច page ធំៗទៅវាស្ដាយដែរមិនមែនជារឿងតូចតាចឯណាបាទគឺយើងឆ្លងកាត់រយៈពេលបទពិសោធន៍រយៈពេលប្រហែលជា7ឆ្នាំមកនេះខ្ញុំសម្រាប់ខ្ញុំផ្ទាល់ទេអាជីវភាពតាក់ទងនឹងបងប្អូនមកឲ្យខ្ញុំធ្វើខ្ញុំមើលរបស់ខ្លួនឯងខ្ញុំមើលទាំងសពទាំងគ្រប់ខ្ញុំសឹងនិយាយថាគ្មានបញ្ហាណាមួយចន្លោះពីភ្នែកខ្ញុំហើយក៏គ្មានបញ្ហាណាមួយដែរដែលខ្ញុំឃើញថាខ្ញុំអាចដោះស្រាយបានវាមិនអាចដោះស្រាយបានទេកន្លែងនេះថាអាចនិយាយដូចមិននិយាយប៉ុន្តែមានករណីខ្លះគ
ឺ Facebook វាបិទយើងចោលតែម្ដងអានឹងគ្មានអ្នកណាអាចដោះស្រាយបានទេព្រោះ Facebook វាបិទចោលវាស្មើនឹងថា Facebook វាលុប account របស់យើងចោលអ្នកណាដោះស្រាយបានប៉ុន្តែបើសិនជាបញ្ហានឹងវានៅតែទុកអតិភិបឲ្យយើងនៅដោះស្រាយគឺខ្ញុំដោះស្រាយបានខ្ញុំនិយាយឲ្យដាច់ចឹងដំណងទៅនិយាយដាច់ចឹងដំណងដើម្បីបងប្អូនឆាប់យល់មួយទៀតតកតងនឹងការស្រាវជ្រាវបន្ថែមបទពិសោធន៍វាឆ្លងកាត់ហើយប៉ុន្តែស្រាវជ្រាវបន្ថែមតិចទៅឲ្យវាលើសពីបទពិសោធន៍នេះទៅកុំអាងអីបទពិសោធន៍អាងអីបទពិសោធន៍នោះគឺជាការស្រាវជ្រាវបន្ថែមដែរមើលនេះមើលនោះសរុបមកចំណេះដឹងប៉ុណ្ណឹងខ្ញុំទុកចិត្តលើខ្លួនខ្ញុំថាអាចបង្រៀនបងប្អូនប្រិយមិត្តដែលជាម្ចាស់ Facebook page ម្ចាស់ Facebook page លក់តំណែងតខ្លួនស្ថាប័ននានាឬក៏ប៉ា page ផ្សេងៗទៀតដែលគាត់ប្រើប្រាស់ page ហ្នឹងដើម្បីលក់អីហ្នឹងផ្សព្វផ្សាយសេវាកម្មរបស់គាត់អីហ្នឹងហើយបងប្អូននិងប្រិយមិត្តដែលមិនទាន់និយាយដល់ថាការប្រើប្រាស់លុយកាក់ដើម្បីគ្រប់គ្រងប្រើប្រាស់ Facebook page promote ព្រួយទេយើងនិយាយពីការគ្រប់គ្រង page ធម្មតាសិនក៏អដឹងពីវិធីថាធ្វើម៉េចដើម្បីឲ្យ page របស់គាត់មានប្រជាប្រិយភាពធ្វើម៉េចឲ្យបាន like ច្រើនធ្វើម៉េចឲ្យថា page នឹងឆាប់ល្បីឆាប់អី page នឹងកុំឲ្យមានបញ្ហាអីចឹងណាបង្ហោះរូបថតយ៉ាងម៉េចឲ្យបានត្រឹមត្រូវវីដេអូយ៉ាងម៉េចឲ្យបានត្រឹមត្រូវអ្នកខ្លះក៏អត់ទាំងចេះផងមួយទៀតនៅពេលដែលគាត់រកស៊ីគាត់យក page នឹងរកស៊ីលក់ទំនិញ online ឬក៏លក់ទំនិញនៅលើ page ដើម្បីឲ្យគេមកទិញនៅកន្លែងគាត់ដោយផ្ទាល់ឬក៏បាទផ្សព្វផ្សាយពីសេវាកម្មអីហ្នឹងគឺគាត់អត់ដឹងថាធ្វើយ៉ាងម៉េចមកឲ្យវាត្រឹមត្រូវទេហើយមិនបានចេះ Facebook ចេះតែចាប់គាត់ចេះតែធ្វើបាបគាត់អញ្ចឹងមកគាត់អត់ដឹងគាត់ដឹងកន្លែងហ្នឹងហើយចំណុចហ្នឹងគឺលោតដល់ដំណោះស្រាយតែម្ដងគាត់ពេលជួបបញ្ហាគាត់នឹងដល់ដោះស្រាយយ៉ាងម៉េចទេដូចខ្ញុំនិយាយមិញខាងដើមអញ្ចឹងថាខ្ញុំមើលឃើញបញ្ហាខ្ញុំដឹងខ្ញុំអញ្ចឹងខ្ញុំដឹងចេះដោះស្រាយខ្ញុំចេះដោះស្រាយព្រោះខ្ញុំឆ្លងកាត់មកច្រើនបងប្អូនយកមកដោះមកឲ្យដោះច្រើនបាត់ពិសោធន៍ច្រើនស្រាយជ្រាយច្រើនវាលើកលែងតែ Facebook វាបិទ page នឹងចោលនេះខ្ញុំនិយាយតែប៉ុណ្្នឹងហើយខ្លីក្រៅពីហ្នឹងដោះបាន 99% ចុះទុក 1% ឲ្យខុសចុះយើងកុំឲ្យចេះខ្លាំងពេកបាទព្រោះមិនមានចេះអីទេគាត់ថាកន្លែងណាខ្លះបើសិនណាករណីអត់ចេះពេលបងប្អូននឹងប្រិមត្តមករៀនប្រាប់ថាអត់ចេះនឹងឯងបើធ្វើមិនបើអត់ចេះប្រាប់គេតាមត្រង់ណាកុំល្ងងឲ្យធ្វើចេះពីត្រូវទេប៉ុន្តែបើនិយាយពីសមត្ថភាពក្នុងការបង្រៀនបងប្អូននឹងប្រិមត្តដែលជាម្ចាស់ Facebook page ខ្ញុំមានសមត្ថភាពក្នុងការបង្រៀនអញ្ចឹងហើយបានជាខ្ញុំសម្រេចបើកវគ្គហ្នឹងតែពិតវគ្គហ្នឹងបើកបង្រៀន3ដងរួចបើហើយហើយចេញលក់ជាវីដេអូប៉ុន្តែបងប្អូនប្រិមត្តមួយចំនួនដែលជាម្ចាស់ Facebook page ខ្ញុំនិយាយដដែលទៅថាគឺគាត់មិនអស់ចិត្តគាត់មិនអស់ចិត្តគាត់មិនអស់ចិត្តត្រង់ថាគាត់ចង់យកបញ្ហាមួយរបស់គាត់ដែលជាបញ្ហាផ្ទាល់ខ្លួនរបស់គាត់មិនមែនដូចអ្នកដទៃទេជួនកាលដូចអ្នកដទៃគាត់ចង់យកមកសួរដោយផ្ទាល់គាត់ចង់មកជួបខ្ញុំផ្ទាល់គាត់ចង់មករៀនជាមួយខ្ញុំផ្ទាល់អូខេអញ្ចឹងសម្រាប់បើកវគ្គបង្រៀនដែលចូលរៀននៅថ្ងៃសៅរ៍នេះថ្ងៃទី18កុម្ភៈ2017យើងចូលរៀនមួយថ្ងៃពេញចាប់ពីម៉ោង 8:30 នាទីដល់ម៉ោង 11:30 នាទីព្រឹកសម្រាប់បន្តទៅម៉ោង 2 ដល់ម៉ោង 5:30 នាទីបាទមើលថ្ងៃសៅរ៍ហ្នឹងគឺចូលរៀនថ្ងៃសៅរ៍ហ្នឹងឯងតម្លៃវិញតម្លៃគឺតម្លៃវីដេអូហ្នឹងតម្លៃដែលខ្ញុំលក់វីដេអូសួរហេតុអីមកខ្ញុំធ្វើអញ្ចឹងមកខ្ញុំលក់វីដេអូមិនដាច់ហ៎មិនមែនទេខ្ញុំលក់វីដេអូដាច់រាល់ថ្ងៃតែខ្ញុំលក់វីដេអូពីរបៀបប្រើប្រាស់គ្រប់គ្រង Facebook page នឹងដាច់រាល់ថ្ងៃតែព្រោះអីពីព្រោះវីដេអូរបស់ Cam Top Tech ហ្នឹងឯងវាមានលក្ខណៈច្បាស់ច្បាស់សាមញ្ញងាយយល់វាជាក់ស្ដែងជាងវាធ្វើទៅការដោះស្រាយបញ្ហាឲ្យ page នឹងបានច្រើនបានពិតប្រាកដធ្វើឲ្យ page វារីកចម្រើនតិចនិចកលឹះស្អីស្អីវាមានពិតប្រាកដវីដេអូនឹងមានដល់តែ 27% ហ្នឹងមានដល់ 27 វីដេអូ20ដុល្លារហ្នឹងគឺថ្លៃវីដេអូទេពេលដែលបងប្អូនមករៀន20ដុល្លារក្នុងមួយថ្ងៃហ្នឹងបងប្អូនមករៀនដូចជា free ទេពេលបងរៀនហ្នឹងខ្ញុំឲ្យវីដេអូទៅទៀតរៀនមួយថ្ងៃឲ្យវីដេអូទៅទៀតនៅតែ20ដុល្លារដែរ
ញុំគិតថាប៉ុណ្ណឹងទៅចុះដើម្បីឲ្យបងប្អូនដែលមានបញ្ហាហ្នឹងយកបញ្ហាគិតថាយកមកសួរទៅចុះដើម្បីឲ្យច្បាស់លាស់ទាំងអស់គ្នាអ្នកដែលប្រើប្រាស់ Facebook Page គ្រប់គ្រង Facebook Page បើខ្ញុំមិនបង្រៀនខ្ញុំលក់តែវីដេអូរបស់ខ្ញុំក៏បានដែរមិនស្អុយខ្ញុំបង្រៀនតែមួយវគ្គពីរវគ្គខ្ញុំផ្អាកទៀតហើយខ្ញុំលក់វីដេអូរបស់ខ្ញុំទៀតហើយខ្ញុំអត់អីទេវីដេអូរបស់ខាង Chem Top Tech គឺលក់ដាច់ជាអាចិន្ត្រៃយ៍ជារហូតទេប៉ុន្តែខ្ញុំនិយាយដដែលហើយដដែលទៀតថាណាស់តែបងប្អូននិងប្រិយមិត្តខ្លះគាត់ចង់មកជួបខ្ញុំផ្ទាល់គាត់ចង់មករៀនជាមួយខ្ញុំផ្ទាល់ខ្ញុំមានបទពិសោធន៍ក្នុងការប្រើប្រាស់ Page អី Page ហ្នឹងដូចជា Page របស់ Chem Top Tech 200,000 ហ្នឹងមិនមែនជា Page ដែលចំណាយលុយដើម្បីប្រម៉ូតយកឡាយទេគេចូលមកចុចឡាយតា200,000ហ្នឹងវាមិនច្រើនអីណាស់ណាទេ200,000ក៏ថាវាយើងវាមិនពិបាកចំណាយលុយចំណាយកាក់ដែរវា200,000ប៉ុណ្ណឹងបានប៉ុណ្ណឹងដោយមិនចំណាយលុយដើម្បីប្រម៉ូតយកឡាយដូចគេហ្នឹងវាមួយយ៉ាងដែរយើងក៏មានវិធីសាស្ត្រនៅក្នុងហ្នឹងដែរជម្រាបជូនបងប្អូនប្រិយមិត្តដែរហើយក៏បែកចែកជាផេកផ្សេងៗទៀតដែរសរុបមកវិញខ្ញុំធ្វើការឡាយផ្ទាល់នេះខ្ញុំចង់ជម្រាបជូនបងប្អូននិងប្រិយមិត្តដែរជាម្ចាស់ Facebook Page ដែលមានបំណងចង់ចូលរៀនវគ្គគ្រប់គ្រងប្រើប្រាស់ Facebook Page ថាវគ្គថាចំនួនទី4ចុះវគ្គគ្រប់គ្រង Facebook Page ចំនួនទី4នឹងចូលរៀននៅថ្ងៃសៅរ៍ទី18កុម្ភៈ2017ខាងមុខនេះហើយតម្លៃ20ដុល្លារមករៀនណា free វីដេអូនឹងឯងឲ្យវីដេអូទៅវីដេអូមានរៀនគ្រប់គ្រង Facebook Page ណារៀនមកឆ្អែតហើយយកវីដេអូទៅមើលទៀតឲ្យវីដេអូទៅមើលទៀតតែ20ដុល្លារតដែលដូចតម្លៃវីដេអូតដែលឲ្យអញ្ចឹងដល់គិតថាឲ្យបងប្អូននិងប្រិយមិត្តថាមួយថ្ងៃនឹងមកសួរទៅចុះមានបញ្ហាផ្ទាល់ខ្លួនអីយកមកសួរទៅចុះណាអ្នកដែលជាម្ចាស់ Facebook Page ហើយបាទបងប្អូននិងប្រិយមិត្តដែលចង់ចូលរៀនបងប្អូនអាចតាក់ទងមកលេខទូរស័ព្ទ0982213736មកដល់ពេលនេះមានអ្នកចុះឈ្មោះ4អ្នកហើយណាខ្ញុំទើបតែប្រកាសពីម្សិលខ្ញុំគិតថាខ្ញុំយកប្រហែលជា10អ្នកអីទេចាំស្អែកខ្ញុំនឹងធ្វើការផ្សាយផ្ទាល់ជូនដំណឹងដល់បងប្អូននិងប្រិយមិត្តម្ដងទៀតណាអញ្ចឹងបងប្អូននិងប្រិយមិត្តបើចង់ចូលរៀនវគ្គគ្រប់គ្រង Facebook Page បងប្អូនអាចតាក់ទងមកកាន់លេខទូរស័ព្ទ0982213736ពេលនេះខ្ញុំគិតថាអស់ហើយហើយសូមអរគុណនិងសូមជម្រាបលាបងប្អូននិងប្រិយមិត្តតាមតែប៉ុណ្ណេះ